វិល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 ខែក្តៅអូនសិតតហត្ថរីហត្ថរីនេះឡើងកញ្ចាស់ងោងប្រអុយ3ចំនួនហើយឡើងខូចផ្ដាប់ចុចផ្ដាប់អុយអស់ហើយហើយឡើងបាយរួចគឺដេកអត់ខ្វល់សំខាន់បានដេកមានកង្ហើជែកជែកទៀតចាយផ្ដាច់ដោះបាន3យប់ហើយ3យប់2ថ្ងៃហើយរៀងអត់សូវស្រួលខ្លួនព្រោះអីឈឺដោះតែបាយម្ហូបអីញ៉ាំធម្មតាតែស្ទាបខ្លួនស្ទាបដោះទៅរៀងក្តៅត្រៀមដាក់ sperm វិញហើយចង់បងប្អូនចង់ធ្វើទ្រុងស្ងួតអីអាចសួរនាំខ្ញុំបានខ្ញុំអាចណែនាំពីការធ្វើទ្រុងហ៎បងប្អូនអត់គិតថ្លៃទេ free គ្រប់សំណួរឲ្យតែបងប្អូនចង់រៀនណាហើយកូនខ្ញុំនេះគឺគ្រាវរួចហើយអត់ទាន់កាត់កតុយទេកតុយចាំកាត់នៅពេលផ្ដាច់ដោះហ្មងទៅ10គ្រាប់ហើយមិនបាច់សួរថាលក់អត់ទេដាក់ទ្រុងខ្លួនឯងទ្រុងខ្លួនឯងនៅតនេមកធាត់គឺយកទៅដាក់បំពេញ។